សហរដ្ឋអាមេរិកបានអំពាវនាវឲ្យប្រទេសចិនអនុវត្តភាពអត់ធ្មត់និងបញ្ជាសកម្មភាពដែលបង្កើតភាពតានតឹងបន្ទាប់ពីហ្គេមសង្គ្រាមជាបន្តបន្ទាប់នៅជុំវិញកោះតៃវ៉ាន់ដែលធ្វើប្រដូចទៅនឹងការបិទផ្លូវកោះនេះក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហ័សថាភាសាបង្កសង្គ្រាមនិងសមរភូមិយោធារបស់ចិនដែលកំពុងជំរុញឲ្យមានការថ្កោលទោសយ៉ាងខ្លាំងពីទីក្រុងតៃប៉េគឺជាប្រភពនៃភាពតានតឹងដែលមិនចាំបាច់សោះអ្នកនាំពាក្យក្រសួងការបរទេសលោក Tommy Picker បាននិយាយថាសកម្មភាពយោធានិងវោហារសាស្ត្ររបស់ប្រទេសចិនចំពោះកោះតៃវ៉ាន់និងប្រទេសដទៃទៀតក្នុងតំបន់បានបង្កើតភាពតានតឹងដែលមិនចាំបាច់យើងជំរុញឲ្យទីក្រុងប៉េកាំងអនុវត្តភាពអត់ធ្មត់បញ្ឈប់សម្ពាធយោធារបស់ខ្លួនលើកោះតៃវ៉ាន់ហើយជំនួសមកវិញចូលរួមការសន្ទនាដែលមានន័យលោកបាននិយាយបន្ថែមថាសហរដ្ឋអាមេរិកមិនគាំទ្រសន្តិភាពនិងស្ថិរភាពនៅទូទាំងច្រកសមុទ្រតៃវ៉ាន់និងការប្រឆាំងផ្លាស់ប្ដូរឯកតោភាគីចំពោះស្ថានភាពបច្ចុប្បន្នរួមទាំងការប្រើប្រាស់កម្លាំងឬការបង្ខិតបង្ខំប្រទេសចិនបានបាញ់មីស៊ីលនិងដាក់ពង្រាយយន្តហោះចម្បាំងនិងនាវាកងទ័ពជើងទឹកកាលពីដើមសប្តាហ៍នេះក្នុងការក្លែងប្រដូចសកម្មភាពយោធាដើម្បីហ៊ុមព័ទ្ធកោះតៃវ៉ាន់ដែលទីក្រុងប៉េកាំងអះអាងសិទ្ធថាជាផ្នែកដ៏សំខាន់មួយនៃទឹកដែនដីរបស់ខ្លួននិងបានសន្យានឹងនាំយកមកឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួន។